អូខេសួស្តីបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ Channel KH Money Online អូខេហ្នឹងហើយថ្ងៃនេះដែរខ្ញុំមាន website មួយសម្រាប់ឲ្យបងប្អូនទាំងអស់គ្នាសម្រាប់ mind ning សម្រាប់ mind ning ទៅគឺយើងរកលុយ free ហ្នឹងហើយនិយាយទៅគឺ website មួយនេះគឺយើងអាចរកលុយ free បានហើយជាមួយនឹងអ្នកការចុះឈ្មោះជាមួយ website មួយហ្នឹងងាយស្រួលទេហើយជាមួយ website មួយហ្នឹងទំដើរបានរយៈពេលដូចជា5ថ្ងៃទេអូខេនេះគឺរយៈពេល5ថ្ងៃហើយចំនួនកន្លែងនេះចំនួនមនុស្សដែលលេងអញ្ចឹងណាហើយនេះគឺលេងបាន17នាក់នៅក្នុងថ្ងៃហ្នឹងហ្នឹងហើយអីជាមួយ website ហ្នឹងអីនៃការចុះឈ្មោះគឺងាយស្រួលទេហើយនេះគឺកន្លែងនៃគេនេះលុយហ្នឹងហើយហើយជាមួយការចុះឈ្មោះគឺពួកម៉ែបងប្អូនទាំងគ្នាអាចចុចពាក្យ sign up now នេះអូខេហ្នឹងហើយគឺចុចពាក្យកន្លែងហ្នឹងតែគឺវាលុយតម្រងមួយនៃការចុះឈ្មោះមកហើយអូខេអញ្ចឹងគឺគេតម្រូវឲ្យពួកម៉ែបងប្អូនទាំងគ្នានឹងចោះឈ្មោះដាក់អាឡៃនេះគឺដាក់ឈ្មោះរបស់យើងមកអាឡៃខ្ញុំសូមនេះសិនអាឡៃខ្ញុំនឹងហើយយើងដាក់ចឹងមកហើយដូច Gmail បានយើងដាក់ចឹងមកហើយ password ខ្ញុំចេះដាក់ទេចឹងមកនឹងហើយហើយអាឡៃនេះ address Bitcoin ហ្នឹងគឺយើងបងប្អូនបងប្អូនទាំងគ្នាច្បាស់ជាឆ្ងល់មែនអត់ថាយើងត្រូវយកមកពីកន្លែងណាអូខេយើងទៅយកនៅក្នុង account payer របស់យើង account payer នេះឥឡូវខ្ញុំទៅចូលទៅក្នុង account payer ចាំតិចទៅសារនេះខ្ញុំធ្វើក្នុងទូរស័ព្ទដៃរៀងញ៉ាយញ៉ាយតិចអូខេហ្នឹងហើយអរចាំទីទៅនេះយើងនេះយើងចុច line នេះទៅអូខេហើយយើងចុចពាក្យ line នេះទៅហ្នឹងហើយគឺគេមាន line address នេះហើយយើងចុច copy ទៅ copy address bitcoin ហ្នឹងហើយយើងថយមកអូខេយើងចូល line ហ្នឹងទៅហើយយើងចូលទៅក្នុង website ម្ដងទៀតអូខេនិយាយទៅនៅពេលដែលយើងចូលនឹងហើយយើងចុចផាសទៅនឹងហើយអូខេចាំតិចនឹងហើយយើងចុចផាសទៅហើយឥឡូវនេះគឺឥឡូវ password របស់យើងយើងដាក់មិនក៏ដាក់ទៅសម្រាប់ពុកម៉ែបងប្អូនអរគ្នាហើយឥឡូវនេះគឺសម្រាប់កូដណែនាំអញ្ចឹងបើសិនជាពុកម៉ែបងប្អូនអរគ្នាអត់ទាន់មានកូដទេអាចដាក់លេខកូដខ្ញុំបាននិយាយទៅបើសិនជាដាក់ខ្ញុំក៏គុណច្រើនសម្រាប់ការដាក់កូដរបស់ខ្ញុំហើយដូចជាការលើកទឹកចិត្តដូចជាការលើកទឹកចិត្តនៃការធ្វើវីដេអូបង្ហាញពុកម៉ែបងប្អូនទាំងគ្នាអញ្ចឹងអូខេហ្នឹងហើយអញ្ចឹងកូដខ្ញុំគឺចាំតិចខ្ញុំសូមទៅយកកូដផ្លែហ្នឹងហើយគឺកូដខ្ញុំនេះ4C8KKUJ អូខេហ្នឹងហើយគឺដាក់លេខកូដខ្ញុំនឹងទៅហើយចុចពាក្យ
្លៃនេះទៅគឺយើងនឹងការចោះឈ្មោះគឺមានតែប៉ុណ្្នឹងហើយចុះហើយគឺពុកម៉ែបងប្អូនទាំងអស់គ្នាសូមនេះទៅខ្ញុំសូមចុចពាក្យ log in សម្រាប់ចូលទៅក្នុងនេះអូខេចាំតិចខ្ញុំអូខេអញ្ចឹងពុកម៉ែបងប្អូនទាំងអស់គ្នាឃើញហើយគឺមកដល់តម្រងនេះយើងដាក់ឈ្មោះរបស់យើងមកហើយ password មកហើយចុចពាក្យថាឡៃនឹងទៅ sign in ទៅគឺវានឹងចូលហើយអូខេគឺចឹងខ្ញុំថ្ងៃនេះគឺខ្ញុំបានម៉ាញជាដុល្លារអូខេនៃការចុះឈ្មោះតវងគឺគេ free យើង 100G គេហត់អូខេហ្នឹងហើយសម្រាប់ឲ្យពុកម៉ែបងប្អូនទាំងគ្នាម៉ាញលុយ free អូខេហ្នឹងហើយនៅកន្លែងក្លោនេះមួយដែរគឺយើងអាចចុចបាននេះចុចកន្លែងហ្នឹងទៅអូខេកន្លែងនេះខ្ញុំគូសហ្នឹងហើយចុចទៅគឺយើងអាចដោបានជាខាងលើដូចជា BTC ខាងក្រោមជាដុល្លារនេះគឺមានលុយតាមហ្នឹងរយវ៉ាន់ហ្នឹងគឺពុកម៉ែបងប្អូនទាំងគ្នាចង់ម៉ាញលុយមួយណាក៏បានដែរសម្រាប់ពុកម៉ែបងប្អូនទាំងគ្នាចង់អញ្ចឹងណានេះគឺ website ដែលយើងអាចរក free បានជាមួយនឹង website ហ្នឹងអូខេហើយឥឡូវខ្ញុំម៉ាញជាដុល្លារខ្ញុំម៉ាញបាន13សេនណាសម្រាប់ជាមួយ website ហ្នឹងព្រោះខ្ញុំចោះឈ្មោះតាំងពីថ្ងៃដោយសារ level អញ្ចឹងអត់បានចេញវីដេអូឥឡូវខ្ញុំចេញវីដេអូប្រាប់ពុកម៉ែបងប្អូនទាំងគ្នាអូខេជាមួយ website មានហ្នឹងហ្នឹងហើយគឺខ្ញុំមានប៉ុណ្ណឹងសម្រាប់ការចែកលេខពុកម៉ែបងប្អូនទាំងគ្នាអូខេហ្នឹងហើយខ្ញុំមានតែប៉ុណ្ណឹងហ្នឹងហើយបើសិនជាវីដេអូនេះខុសឆ្គងអីណាសូមអធិស្ឋានផងហើយហ្នឹងហើយខ្ញុំមានតែប៉ុណ្ណឹងទេកុំភ្លេចជួយ like ហើយនិងជួយ subscribe អ្នកមួយផងដាក់សញ្ញាដើម្បីទទួលបានវីដេអូដែលថ្មីៗពី Channel Cake Mini Online អូខេជួបគ្នានៅវីដេអូក្រោយ